អ្នកនិពន្ធម្នាក់នៅកាឡាក់ស៊ីណាវ៉ាត្រាទទួលបានរង្វាន់គាប់ចិត្តក្រោយធ្វើបទមួយឲ្យសីម៉ាច្រៀងផ្ទុះភ្លុកទឹកភ្លុកដីចង់ដឹងថាតើឈ្មោះនិងរូបសម្បត្តិយ៉ាងណាសូមបងប្អូនត្រួតទេសនិកជនតាមដានសម្ដាប់ជាមួយនឹងខ្ញុំនៅពេលបន្តិចទៀតនេះទាំងអស់គ្នា ចាយោងតាមប្រភពព័ត៌មានកាលពីម្សិលមិញនៅវេលាម៉ោង12:30ថ្ងៃត្រង់បានឲ្យដឹងថាអ្នកនិពន្ធមានស្នាដៃល្អមួយរូបឈ្មោះប្រុសម៉ៅបានទទួលរង្វាន់ធំពីផលិតកម្មក្រោយពីបទចម្រៀងរបស់គេមួយបទនិពន្ធឲ្យតន់ច័ន្ទសីមាច្រៀងផ្ទុះខ្លាំងត្រឹមមួយខែសោះមានអ្នកចូលស្ដាប់ភ្លុកទឹកភ្លុកដី បទចម្រៀងនោះគឺបទពេលណាជួបគេម្ដងទៀតជាចម្រៀងត្អូញត្អែពីស្នេហាស្ដាប់ទៅគួរឲ្យអាណិតបទនេះច្រៀងដោយតាន់ច័ន្ទសីមានិងបានចេញផ្សាយនៅលើ YouTube របស់ផលិតកម្មកាលពីចុងឆ្នាំ2020ចំណុចគួរចាប់អារម្មណ៍ត្រឹមរយៈពេលមួយខែក្រោយពីចេញផ្សាយបន្តបទចម្រៀងមនោសញ្ចេតនាអន្លងអន្លូចមួយនេះមានការចុចចូលទស្សនាដល់ទៅជាង10លានដង ឯណោះតួលេខនេះប្រមាណដែលជាអ្នកនិពន្ធបទភ្លេងនៃបទចម្រៀងខាងលើបញ្ជាក់ថាខ្លាយជាបទដែលមានអ្នកចូលទស្សនានិងស្ដាប់ច្រើនជាងគេប្រចាំខែដូច្នេះហើយលោកទទួលបានប្រាក់រង្វាន់ចំនួន $1,000 អាមេរិកពីផលិតកម្មទុកជាការលើកទឹកចិត្ត តាមរយៈវីដេអូខ្លីប្រុសម៉ៅថ្លែងថាខ្ញុំឈ្មោះប្រម៉ៅជាអ្នកនិពន្ធប្រចាំនៅផលិតកម្មកាឡាក់ស៊ីនៅវត្តត្រានិងជាអ្នកនិពន្ធបទភ្លេងពេលណាជួបគេម្ដងទៀតដែលខ្ញុំបានសហការផលិតជាមួយនឹងបងយឹមតាស្រង់ហើយបទនេះទទួលបានការគាំទ្រខ្លាំងជាងគេត្រឹមតែមួយខែទេបទនេះមានអ្នកចូលមើលដល់ទៅ10លានដងហើយ ថ្ងៃនេះខ្ញុំទទួលបានប្រាក់លើកទឹកចិត្តចំនួន$1,000អរគុណសម្រាប់ការគាំទ្រចា៎ផលិតកម្មកាឡាក់ស៊ីនៅវត្តត្រាក៏បានចែកចាយដំណឹងនេះដែរបញ្ជាក់ពីសមិទ្ធផលរបស់អ្នកនិពន្ធបទភ្លេងប្រុសម៉ៅនាពេលនេះនឹងបានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានចូលមកអបអរសាទរអ្នកនិពន្ធវ័យក្មេងចា៎ ចង់ស្ដាប់បទនេះអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube ដែលលោកទទួលបានរង្វាន់គឺជាការលើកទឹកចិត្តរហូតដល់$1,000ពីផលិតកម្មសម្រាប់លើកទឹកចិត្តដល់រូបលោកផងដែរណាមួយគាត់ក៏មានអាយុវ័យក្មេងទៅទៀតប៉ុន្តែពូកែខ្លាំងមែនទែនហើយបទនេះគឺប្រិមិត្តគ្រប់គ្រងខ្លាំងមែនទែនដែលចូលមើលរហូតដល់លានដងឯណោះអញ្ចឹងសូមបញ្ចប់ព័ត៌មានត្រឹមនេះនាងខ្ញុំសូមអ អាចស្រ័យរកកំហុសខុសឆ្គងបើសិនជាបងប្អូនចូលចិត្តព័ត៌មាននេះខ្ញុំបានចែកចាយជូនបងប្អូនកំសាន្តសូមកុំភ្លេចចុច Like Subscribe Share Comment និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីនាងខ្ញុំ